លោកឧត្តមសណីតោឈឿនប៊ុនឆន់ដាក់បទបញ្ជាដល់នគរបាលខេត្តព្រៃវែងបន្តយុទ្ធនាការបោសសម្អាតគ្រឿងញៀនក្មេងតំណឹងសេះកិច្ចសាលានៅអង្គើលួចឲ្យអស់ពីខេត្តព្រៃវែងហាំផេមនាំព័រជាតិស្រោចស្អាតហើយជួបបានយូ នៅព្រឹកថ្ងៃច័ន្ទ12រោចខែបោះឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី5ខែកុម្ភៈឆ្នាំ2024លោកឧត្តមសនីតោឈឿនមុនឆុនស្នងការនគរបាលខេត្តព្រៃវែងបានដឹកនាំបើកកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែមករានិងលើកទីដៅការងារប្រចាំខែកុម្ភៈឆ្នាំ2024ដោយមានការចូលរួមពីសំណាក់លោកលោកស្រីស្នងការរងលោកនាយការិយាល័យប្រធានអង្គភាពទាំង២ លោកអតិកានគរបាលក្រុងស្រុកទាំង13មេបញ្ជាការវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ607និងនាយប៉ុស្តិ៍នគរបាលទូទាំងខេត្តព្រៃវែងរួមទាំងមន្ត្រីនគរបាលជាច្រើនរូបទៀតផងដែរថ្លែងក្នុងកិច្ចប្រជុំនេះលោកឧត្តមសេនីយ៍ទូសណងការបានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះលទ្ធផលការងារដែលនគរបាលខេត្តព្រៃវែងសម្រាប់បានជាច្រើនគួរជាទីមោទនៈពិសេស យុទ្ធនីយការបងក្រាបក្រុមក្មេងតំនឹងនិងប្រម៉ូក្មេងៗសសានុសិស្សដែលកិច្ចសាលាយុគមកអប់រំធ្វើកិច្ចសន្យាដែលទទួលបានការសាទោនិងកោតសរសើរពីសំណាក់ថ្នាក់ដឹកនាំអញ្ញាធោលោកគ្រូអ្នកគ្រូអាណាព្យាបាលសិស្សនិងសាធារណជនផងដែរលើពីនេះទៅទៀតនគរបាលខេត្តព្រៃវែងបានបងក្រាបនិងបំបាយសំណុំរឿងបលល្មើសធំធំជាច្រើនករណីពិសេស បណ្ឌិតលឹមគ្រឿងងៀនធំធំនឹងកំពុងបន្តបោសសម្អាតមុខសញ្ញាជួញដូរយ៉ាងសកម្មនៅក្នុងខេត្តព្រៃវែងបន្ថែមទៀតលោកឧត្តមសេនីយ៍តោឈឿនមុនឆុនក៏បានដាក់ចេញនៅយន្តការនិងផែនការបន្ថែមសម្រាប់នគរបាលខេត្តព្រៃវែងអនុវត្តបន្តដើម្បីពង្រឹងសមត្ថភាពនគរបាលនិងពង្រឹងបង្កើនប្រសិទ្ធភាពការងារបន្ថែមទៀតក្នុងការបម្រើសង្គមជាតិនិងប្រជាពលរដ្ឋជាមួយគ្នានោះ លោកឧត្តមសេនីទោសណងការបានគូបញ្ជាបន្តថែមថានៅកុបាខេត្តព្រៃវែងត្រូវខំប្រឹងបន្តយុទ្ធនាការបោសសម្អាតគ្រឿងញៀនក្មេងតំណឹងសេះកិច្ចសាលានិងអង្គើលួចគ្រប់រូបភាពឲ្យអស់ទាំងស្រុងបន្ថែមនាំព័រជាតិស្រុសស្អាតឲ្យជួបបានយូរ